យេនាងអ្នកនេះពិតជាស្អាតខ្លាំងណាស់បើមេខ្ញុំឃើញប្រកាសជាពេញចិត្តជាក់ជាមិនខានឡើយល្អខ្លាំងណាស់យាយជុយហើយចៅចំណែកក្មេងស្រីម្នាក់ទៀតវិញឈ្មោះតាមបុប្ផានោះយ៉ាងមិនដែរយាយណែចៅអើយកុំបារម្ភអីមីបុប្ផានោះវាកំពុងតែចង់បានទូរស័ព្ទថ្មី iPhone 18 Pro Max ផងយាយមិនចុះបញ្ចូលវារួចទៅហើយណាយប់នេះឬក៏យប់ស្អែកសូមចៅឯងយកឡានមកទទួលពួកវាទាំងពីរផងណាហើយណែកុំភ្លេចម្នាក់$5,000ផងកុំឲ្យខ្វះ1សេនឲ្យសោះណាបាទយាយហើយមានឡានស្ទាក់ពីមុខយ៉ាងនេះតើគឺជាម៉ួយរបស់យាយណាត់ជួបមែនទេហាយាយណែប្រហែលជាមែនហើយលោកវិបុលនោះណាក៏ប្រហែលជាមកចាំយកអេវ៉ាន់នៅទីនេះហើយមើលទៅនៅភូមិអូរឫស្សីនៅក្រោមដើមពោធិ៍នៅក្នុងវត្តមួយដែលអ្នកភូមិតែងតែទៅដងទឹកពីក្នុងស្រះនៅក្នុងវត្តមកប្រើប្រាស់ជារឿយយាយជុយកំពុងតែបោតស្លឹកឈើតែកែភ្នែករបស់គាត់តែងតែមមីនឹកដល់អ្នកភូមិដែលកំពុងតែដើរកាត់ទៅវិញទៅមកមើលចុះនាងនារីនោះដើរទៅដងទឹកទៅបាត់ទៅហើយរៀងវាចង្កេះអង្ក្រងរៀងឡើងខ្ទេតហ្មងនេះរៀងរើវាអញ្ចឹងបើបានទៅម៉ាឡេឬក៏ទៅជាដែនឬក៏ទៅភ្នំពេញអីនោះមួយច្បាស់ជាដើមគ្នាដូចឆ្កែឆ្កួតជាមិនខានឡើយអាសុកវាសំណាងណាស់បានប្រពន្ធស្អាតតែសំណាងវាចិត្តដល់ពេលហើយអញនឹងធ្វើឲ្យវាបែកគ្នាដូចច័ន្ទបែកអញ្ចឹងចាំមើលចុះខណៈពេលនោះដែរនាយសុកបានដើរមកពីស្រែដោយទឹកមុខនឿយហត់ជាទីបំផុតអើយចៅសុកអើយហើយចៅឯងទើបតែមកពីស្រែមែនទេចៅមើលចុះមកឡើងខ្មៅអស់ហើយធ្វើការងាប់ចោលអញ្ចឹងតើបានអីមកវិញទៅចៅបាទយាយឆ្នាំនេះស្រូវមិនសូវល្អសោះយាយខ្វះទឹកខ្វះជីមិនដឹងថាបានអីសងគេទេយាយអើយមិនហើយយាយយល់ណាយាយអាណិតចៅឯងណាធ្វើការស្ទើរស្លាប់ទៅហើយតែប្រពន្ធចៅឯងនោះណាណែអើយណាហើយទៅចុះកុំនិយាយអីល្អជាងតើមានរឿងអីទៅយាយហើយប្រពន្ធរបស់ខ្ញុំនោះនារីតើនាងធ្វើអីផ្ដេសផ្ដាស់មែនទេយាយប្រាប់ខ្ញុំមកណែចៅកាលពីម្សិលមិញនោះណាយាយឃើញវាជិះម៉ូតូជាមួយប្រុសម្នាក់លុបគ្នាចូលទៅក្នុងព្រៃនៅខាងក្រោយភូមិយាយមិនចង់និយាយទេខ្លាចបាច់បាក់គ្រួសារឯងណាតែយាយឃើញហើយយាយទប់ចិត្តមិនបានទេយាយអាណិតចៅឯងណាដែលខំធ្វើការតាមម្នាក់ឯងហ្នឹងណាមិនពិតទេយាយខ្ញុំមិនជឿយាយទេនាងមិនដែលទៅណាឆ្ងាយពីផ្ទះផងហ្នឹងយាយចៅអើយចៅឯងល្ងងពេកហើយមោះពេកហើយណាវាប្រាប់ថាទៅដងទឹកទៅរកបន្លែតែតាមពិតវាទៅជួបសហាយវាសោះបើមិនជឿទេណាចាំមើលយប់នេះទៅវានឹងលួចចេញពីផ្ទះនេះចាក់ជាមិនខានឡើយណាចៅនាយសុកមិនបាននិយាយអ្វីមួយម៉ាត់សោះឡើយគេក៏បានដើរចេញទាំងកំហឹងឆេះឆួលនៅក្នុងទ្រូងយាយជុយលួចសើចក្អាកក្អាយនៅក្នុងចិត្តយាយជុយក៏បានដើរទៅផ្ទះបុប្ផានាងកំពុងតែអង្គុយរៀបចំកន្ត្រកសម្រាប់ទៅផ្សារបុប្ផាអើយហើយចៅឯងកំពុងធ្វើអីនឹងចៅចាយាយខ្ញុំកំពុងតែរៀបចំកន្ត្រករៀបនឹងទៅផ្សារនឹងណាយាយចៅអើយសម្រស់ដូចបុប្ផាឯងអញ្ចឹងណាមិនបងអង្គុយហៅថ្ងៃហៅខ្យល់នៅសុខស្រាយអញ្ចឹងចៅមើលចុះស្បែកនឹងខ្មៅស្រអាប់អស់ហើយណាចៅចាយាយហើយចុះឲ្យខ្ញុំធ្វើម៉េចបាប់ផ្ទះខ្ញុំក្រកូនអ្នកស្រែមានតែអញ្ចឹងឯងណាយាយណែចៅអើយយាយមានមួយម្នាក់នៅភ្នំពេញគេមានឡានជិះគេមានមាសពាក់ពេញខ្លួនគេចង់បានក្មេងស្រីស្អាតដូចចៅឯងអញ្ចឹងតែជួយមើលការខុសត្រូវនៅក្នុងហាងខារ៉ាអូខេការងារនោះស្រួលណាស់ចៅអើយគ្រាន់តែអង្គុយផឹកទឹកក្រូចជជែកលេងជាមួយភ្ញៀវក៏បានលួចចាយមិនអស់ដែរណាចៅហើយពិតមែនទេយាយហើយចង់ម៉ែឲ្យខ្ញុំគាត់ប្រកាសជាមិនឲ្យខ្ញុំទៅទេគាត់ខ្លាចខ្ញុំត្រូវគេបោកណាយាយចៅអើយចៅឯងកុំឆោតពេកកុំប្រាប់ពួកគាត់ទៅណាចៅលួចទៅសិនទៅបើបានលួចច្រើនអីចាំផ្ញើមកឲ្យពួកគាត់តាមក្រោយណាទោះជាគាត់ដឹងតាមក្រោយក៏មិនយឺតពេលដែរចាំយាយរៀបចំឡានឲ្យមកយកចៅឯងនៅយប់នេះហើយណានៅហាងកាហ្វេតូចមួយនៅទីរួមស្រុក
វិបុលស្លៀកពាក់ដូចជាអ្នករកស៊ីមកអង្គុយចាំយាយជុយនៅកន្លែងនោះណែក្រុមការងារយើងគោលដៅទី1គឺយាយជុយណាគាត់មានមន់ថ្មីច្រើនណាស់ខ្ញុំនឹងចូលទៅចិត្តគាត់ក្នុងនាមជាម៉ួយធំដើម្បីតាក់ទងទិញមន់ទាំងនោះណាចូលពួកឯងប្រុងប្រៀបឲ្យហើយទៅណាមួយសន្ទុះក្រោយមកយាយជុយក៏បានដើរមកទាំងរឹកពៀធ្វើដូចជាអ្នកជំនួញលំដាប់ខ្ពស់ ណែលោកវិបុលមែនទេនឹងដែលបងប្រុសនៅភ្នំពេញណែនាំនោះមកមែនទេ បាទមែនហើយយាយគឺខ្ញុំនឹងហើយខ្ញុំត្រូវការតំណែងល្អយកទៅផ្ញើមិត្តភក្តិខ្ញុំនៅក្រៅប្រទេសទៀតផងណាឮថាភូមិនេះមានស្រីស្អាតច្រើនណាស់ហើយក៏ឮថាយាយមានមន់ស្អាតច្រើនផងដែរមែនទេយាយ អើយមិនខុសទេលោកអើយយប់នេះខ្ញុំមានទាំងមន់មេម៉ាយសាច់សខ្ចីញញហើយនឹងក្រមុំព្រហ្មចារីទៀតផងតាំងពីអ្នកនេះធានាថាលោកម្ចាស់ប្រកាសជាពេញចិត្តណាឲ្យតែលោកហ៊ានចំណាយលុយណែយាយជួយម្នាក់នេះមិនឲ្យទាស់ចិត្តទេណា មែនហើយយាយលុយប៉ុន្មានក៏ខ្ញុំហ៊ានចំណាយដែរឲ្យតែតំណែងល្អណាយាយឆាប់រៀបចំភ្លាមទៅក្នុងយប់នេះទៀបភ្លឺខ្ញុំនឹងមកទទួលណា ចាស់លោកទុកចិត្តលើយាយជួយម្នាក់នេះចុះណា នាពេលប្រលប់មេឃចាប់ផ្ដើមងងឹតសំឡេងផ្គរលាន់ក្រហមពីចម្ងាយនារីកំពុងអង្គុយបក់ភ្លើងដាំបាយនៅក្រោមផ្ទះតែភ្នែករបស់នាងរំពឹងមើលផ្លូវប្តីរបស់នាងមកពីស្រែនាងមិនដឹងទាល់តែសោះថាសម្ដីដ៏ពឹសពុលរបស់យាយជុយបានជ្រាបចូលទៅក្នុងចិត្តប្តីរបស់នាងបាត់ទៅហើយ ទេយប់មិញនេះបងសុកហាក់ដូចជាប្លែកណាស់មិនដឹងថានិយាយស្អីទេសំបីតែបាយក៏មិនសូវហូបឬមួយក៏គាត់ហត់នឹងការងារស្រែភ្លឺពេកទៀតដឹងណោះអើយខ្ញុំអាណិតគាត់ណាស់បើមានលុយច្រើនអីនោះខ្ញុំចង់ធ្វើម្ហូបឆ្ងាញ់ឲ្យគាត់ពិសាណា មួយសន្ទុះក្រោយមកនាយសុកក៏បានដើរចូលមកក្នុងផ្ទះទាំងអាការៈស្រវឹងជោគជាំដៃម្ខាងរបស់គេកាន់ដបស្រាសមុខឡើងក្រហមញ៉ាំងហើយក៏បានស្រែកថាណែអូនឯងឆាប់ចេញមកនេះភ្លាមចេញមកចេញឲ្យលឿនមកអញមានការចង់សួរនាំបន្តិចណាចេញមក បងសុកហើយមិនក៏បងផឹកស្រវឹងអញ្ចឹងបងចូលមកក្នុងផ្ទះសិនមកអូនដាក់បាយឆ្អិនហើយណាបង អើយកុំមកប៉ះអញមីស្រីក្បត់ហើយឯងស្មានតែអញល្ងងមែនទេឯងដើរដប់គ្នាជាមួយប្រុសចូលក្នុងព្រៃនៅខាងក្រោយភូមិឯងគិតអីនៅក្នុងខ្លួនហាឯងគិតថាអញមិនដឹងរឿងនេះមែនទេហា បងតើបងនិយាយអីហ្នឹងហាបងខ្ញុំនៅតែផ្ទះដំបាយមើលមន់ទាហើយខ្ញុំមិនពេលឯណាទៅដើរលេងជាមួយអ្នកណានោះទៅហាបងប្រាប់មកតើអ្នកណាប្រាប់បងអញ្ចឹងហា យេអ្នកណាក៏គេឃើញដែរសំបីតែយាយជុយដែលមានធរអានៅក្នុងខ្លួនក៏គាត់ឃើញដែរហើយឯងក៏មកប្រកែកអីណាសម្រស់ឯងវាស្អាតទៅហើយទើបឯងចង់បានប្រុសថ្មីអ្នកមានមែនទេហាចង់បានឡានជិះមែនទេហា នេះយាយចុយជាអ្នកប្រាប់បងមែនទេបងយាយចុយនោះគាត់និយាយអញ្ចឹងមែនទេបងគាត់យល់ច្រឡំហើយបងខ្ញុំស្មោះត្រង់នឹងបងខ្លាំងណាស់បងជឿសម្ដីអ្នកក្រៅជាជាងប្រពន្ធខ្លួនឯងមែនទេបង យើអញមិនជឿស្រីដូចឯងទេចេញទៅនៅជាមួយសហាយឯងចុះហើយចាប់ពីថ្ងៃនេះតទៅយើងចាប់គ្នាទៅចុះឯងឆាប់ចេញពីផ្ទះនេះភ្លាមទៅចង់ទៅងាប់ណាក៏ងាប់ទៅចុះដោយប្តីរបស់នាងបានបណ្ដេញនាងចេញពីផ្ទះទៅនោះនាងក៏បានទៅអង្គុយយំនៅក្រោមដើមពោធិ៍នៅក្បែរវត្តទាំងយប់កណ្ដាលអាធ្រាត្រខណៈពេលនោះក៏ស្រាប់តែមានស្រមោលមនុស្សម្នាក់ដើរចូលមកនោះគឺយាយជុយនោះឯងគាត់បានដើរមកធ្វើមុខដូចជាមនុស្សចិត្តព្រះចុះមកប្រសាទអញ្ចឹង ពុទ្ធធូអើយចាំហើយនេះចៅឯងមិនក៏មកអង្គុយនៅកណ្ដាលយប់អ្នកឯងអញ្ចឹងហាចៅ យាយអើយជួយខ្ញុំផងយាយបងសុកគាត់ដេញខ្ញុំចេញពីផ្ទះហើយយាយគាត់ចោទថាខ្ញុំមានប្រុសហើយយាយជួយបញ្យល់គាត់ផងយាយ អូតាមពិតអញ្ចឹងទេអីចៅយាយប្រាប់ហើយតើអាសុកនោះគឺជាមនុស្សឆេះឆាវណាស់
កាលពេលល្ងាចមិញយាយឃើញវាផឹកស្រាជាមួយក្មេងស្ទាវវាប្រាប់គេថាវានឹងយកប្រពន្ធថ្មីវាឈប់ស្រឡាញ់ចៅឯងហើយណាចៅកាត់ចិត្តពីវាទៅចៅ ហើយនេះជារឿងពិតមែនទេយាយពិតមែនទេយាយហើយហើយមិនក៏គាត់ដាច់ចិត្តពីខ្ញុំម្ល៉េះយាយ អឺកុំយំអីណាចៅមនុស្សប្រុសចិត្តខ្មៅតែអញ្ចឹងហើយមិនបាច់ស្ដាយវាទេហើយសម្រស់ស្អាតដូចជាចៅឯងនឹងមិនខ្វះអ្នកចិញ្ចឹមទេណាទៅដេកផ្ទះយាយសិនទៅណាចៅចាំយាយជួយរកការងារឲ្យធ្វើនៅភ្នំពេញណាការងារស្រួលបានលុយច្រើនចៅឯងគ្រាន់តែស្លៀកពាក់ស្អាតបើម៉ូដឲ្យគេមើលបន្តិចបន្តួចក៏បានលុយរាប់រយដុល្លារដែរចៅឯងមានលុយច្រើនចិញ្ចឹមខ្លួនឯងផងធ្វើឲ្យអាសុកវាស្ដាយក្រោយឲ្យខ្លាំងបំផុតទៅណាអ្វីដែលវាធ្លាប់ធ្វើដាក់ចៅឯងវាដេញចៅឯងចេញពីផ្ទះនោះឲ្យវាស្ដាយក្រោយទៅ ចាស់យាយឲ្យតែខ្ញុំបានចេញពីទីនេះហើយរកលុយកាក់បានច្រើននោះខ្ញុំទៅតាមយាយហើយយាយ បន្ទាប់ពីនោះមកយាយជុយបាននាំនារីមកដល់ផ្ទះរួចក៏រៀបចំឲ្យនាងងូតទឹកស្លៀកពាក់ស្អាតបាតតាមបែបសិចស៊ីស្អាតដែលគាត់បានត្រៀមទុករួចជាស្រេចបន្ទាប់មកយាយជុយក៏បានលួចចេញមកខាងក្រោយផ្ទះដើម្បីជួបជាមួយមួយម្នាក់ទៀតដែលជាកូនចៅរបស់លោកវិបុលនោះឯងប៉ុន្តែយាយជុយស្មានតែជាអ្នកជួញដូរពិតប្រាកដ ណែចៅអើយយ៉ាងមិនដែរម្នាក់នេះណែចៅម្នាក់នេះសម្រស់មេម៉ាយលេខ1ហើយណាស្អាតខ្លាំងណាស់ស្អាតមែនទែនយាយទៅតែចាក់រុកឲ្យវាបែកពីប្តីរបស់វាមិនដឹងឯងវាដាច់ភ្ញាហើយឥឡូវនេះយាយនិយាយអីក៏វាស្ដាប់តាមយាយដែរណា អូហូយាយនាងម្នាក់នេះពិតជាស្អាតខ្លាំងណាស់បើមេខ្ញុំឃើញប្រកាសជាពេញចិត្តជាក់ជាមិនខានឡើយល្អខ្លាំងណាស់យាយជុយហើយចៅចំណាយក្មេងស្រីម្នាក់ទៀតវិញឈ្មោះតាបុផាននោះយ៉ាងមិនដែរយាយ ណែចៅអើយកុំបារម្ភអីមីបុផាននោះវាកំពុងតែចង់បានទូរស័ព្ទថ្មី iPhone 18 Pro Max ផងយាយបញ្ចូលវារួចទៅហើយណាយប់នេះឬក៏យប់ស្អែកសូមចៅឯងយកឡានមកទទួលពួកវាទាំងពីរផងណាហើយណែកុំភ្លេចម្នាក់$5,000ផងកុំឲ្យខ្វះ1សេនឲ្យសោះណា បាទយាយលុយមិនខ្វះទេឲ្យតែតំណែងស្អាតប៉ាត់មែនណា នៅយប់ដដែលនោះដែរនាវេលាប្រហែលម៉ោង1រំលងអាធ្រាត្រនៅផ្ទះយាយជុយដែលស្ងាត់ជ្រងំមានតែពន្លឺភ្លើងចង្កៀងប្រេងកាតជះស្រមោលព្រាលបុប្ផាកំពុងតែលួចរត់ចេញពីផ្ទះទាំងយប់ស្ពាយបង្វិចខោអាវតូចមួយមកជួបយាយជុយតាមការណាត់ជួប យាយអើយខ្ញុំមកហើយយាយម៉ែឪខ្ញុំក៏ដេញលូអស់ហើយខ្ញុំខ្លាចណាស់យាយដើរតែម្នាក់ឯងផងតើយើងទៅភ្នំពេញឥឡូវនេះមែនទេយាយ អូចៅស្រីបុប្ផានតានេះហើយមកដល់ហើយមែនទេចៅអើយកុំខ្លាចអីចៅយាយនៅទីនេះទាំងមូលទៅហើយហ្នឹងយាយធ្វើនេះគឺដើម្បីអនាគតចៅឯងទេមើលចុះសាច់ឈាមដងសខ្ចីញញបើបានទៅនៅភ្នំពេញឲ្យគេជួយតុបតែងខ្លួនតែបន្តិចនោះចៅឯងនឹងខ្លាចជាជំទាវជាក់ជាមិនខានឡើយណាចៅ ហើយនោះជីបងនារីតានោះហើយបងនារីគាត់មកទីនេះធ្វើអីយាយហើយមិនក៏គាត់យំខ្លាំងម្ល៉េះយាយ ណែចៅកុំខ្វល់ពីវាអីវាឆ្លោះគ្នាជាមួយប្តីវាណាហើយវាក៏ចង់ទៅរកលុយនៅភ្នំពេញជាមួយចៅឯងដែរចៅឯងទៅនឹងមានគ្នាហើយណាចៅឯងឡើងទៅលើផ្ទះទៅអង្គុយលេងជាមួយបងស្រីឯងទៅណាចាំទៀតភ្លឺបន្តិចឡានគេមកទទួលហើយណា នៅលើផ្ទះឈើចាស់របស់យាយជុយនារីហើយនិងបុប្ផាអង្គុយសម្លឹងមុខគ្នាទាំងទឹកភ្នែកនិងភាពភ័យខ្លាចជាទីបំផុតសម្រស់ស្រីស្អាតទាំងពីរនាក់នេះប្រៀបដូចជាផ្កាដែលត្រូវគេបេះទុកនៅក្នុងថូដើម្បីរងចាំគេលើកយកទៅកន្លែងផ្សេងអញ្ចឹង បុប្ផាអូនហើយអូនឯងមកទីនេះដែរមែនទេអើយអូនឯងនៅក្មេងណាស់មិនក៏ដាច់ចិត្តចោលម៉ែឪនៅឯផ្ទះឯនោះទៅវិញហា បងរីអើយខ្ញុំចង់បានលុយទិញទូរស័ព្ទ iPhone 18 Pro Max មួយណាបងចង់បានខោអាវស្អាតស្លៀកពាក់នឹងគេណាបងហើយយាយជុយគាត់បាននិយាយថាការងារនៅភ្នំពេញស្រួលណាស់បងបានលុយច្រើនទៀតហើយចុះបងវិញមិនក៏បងសុបបញ្ឆ្លងចេញពីផ្ទះអញ្ចឹងបង មិនហើយប្អូនបងត្រូវគេបង្ខូចគេឈ្មោះបងត្រូវគេចាប់ប្រកាន់ថាមានសហាយបងគ្មានផ្លូវដើរទេអូនអើយបងសង្ឃឹមថា
ការទៅភ្នំពេញលើកនេះនឹងធ្វើឲ្យបងអាចងើបមករួចហើយនឹងមានលុយផ្ញើឲ្យម៉ែឪរបស់បងដែលកំពុងឈឺផងណា ចាស់បង តែបងអើយបងអញធ្លាប់ឮគេនិយាយថាយាយជួយម្នាក់នេះគឺជាមេខ្យល់ទេបងខ្ញុំធ្លាប់ឮអ្នកភូមិខ្សឹបតៗគ្នាដែរតែខ្ញុំមិនជឿទេបង ហាអីគេអូននិយាយថាម៉េចមីខ្យល់មែនទេអត់ទេមិនអាចទៅរួចទេគាត់គឺជាអ្នកកាន់សិល10បានយ៉ាងខ្ជាប់ខ្ជួនណាល្អខ្លាំងណាស់គាត់ទៅវត្តរាល់ថ្ងៃសៅរ៍ទៀតផងតើគាត់អាចធ្វើរឿងអាក្រក់បែបនេះបានយ៉ាងម៉េចទៅ ខណៈពេលនោះដែរក៏ស្រាប់តែឮសំឡេងសើចក្អឹករបស់យាយជុយបន្លឺឡើងពីក្រៅបន្ទប់មកបញ្ជាក់ថាគាត់បានលឺអ្វីៗគ្រប់យ៉ាងដែលពួកគេបាននិយាយហើយយាយជុយក៏បានដើរចូលទៅក្នុងបន្ទប់ទាំងទឹកមុខដែលធ្លាប់តែទន់ភ្លន់ប្រែទៅជាកំណាចដូចបិសាចទៅវិញគាត់កាន់ដំបងឈើមួយនៅក្នុងដៃហើយក៏បានគំរាមថា ហើយមិញហ្នឹងពួកហងឯងនិយាយស្អីហាមេខ្យល់ស្អីហាអញនឹងហើយគឺជាមេខ្យល់ហើយចុះបើគ្មានមេខ្យល់ដូចអញទេតើស្រីងងដូចពួកឯងនេះមានលុយអាណាផ្ញើទៅផ្ទះទៅមានលុយអាណាទិញគ្រឿងលម្អខ្លួនទៅ យាយអើយឲ្យខ្ញុំសុំទៅផងខ្ញុំមិនចង់ទៅភ្នំពេញទៀតទេខ្ញុំសុំត្រឡប់ទៅផ្ទះខ្ញុំវិញហើយខ្ញុំត្រូវគ្នាជាមួយនឹងបងសុកវិញយាយដល់លេងខ្ញុំទៅយាយ យិតពេលហើយមីក្អូនទាំងពីរអាសុកវាលែងយកឯងហើយណាព្រោះអញបានឲ្យលុយវាទៅលេងល្បែងបាត់ហើយឥឡូវនេះហងឯងជារបស់អញកុំសង្ឃឹមថាបានចេញពីផ្ទះអញឲ្យសោះណា យាយអើយដល់លេងខ្ញុំទៅយាយខ្ញុំចង់ទៅជួសម្ដាយពុករបស់ខ្ញុំវិញជួយផងអ្នកស្រុកអ្នកភូមិទាំងអស់គ្នាអើយជួយខ្ញុំផងយាយជួយចាប់ចម្រិតមនុស្សហើយជួយខ្ញុំផងជួយផង នេះបុប្ផានេះឯងស្រែកទៅស្រែកឲ្យដាច់ខ្យល់ទៅណាផ្ទះអញនេះឆ្ងាយពីគេគ្មានអ្នកណាលឺហងឯងទេចាំតែទទួលវាសនាធ្វើជាផ្កាទីក្រុងទៅចាំទៅណាតិចទៀតពួកគេនឹងមកយកពួកឯងហើយនៅនឹងហើយណា នៅទីបញ្ជាការនគរបាលស្រុកលោកវិបុលកំពុងពិនិត្យមើលផែនទីភូមិសាស្ត្រនៅភូមិអូរិស័យជាមួយនឹងកងកម្លាំងអន្តរាគមន៍ផ្សេងទៀតណែពួកយើងស្ដាប់ឲ្យច្បាស់ណាគោលដៅទី1គឺយាយជួយនោះឯងនាទីភ្លឺនេះឡានរបស់បពពួកវានឹងមកដល់ទទួលជនរងគ្រោះនៅគោលដៅនោះហើយពួកយើងត្រូវស្ទាក់ចាប់នៅពាក់កណ្ដាលផ្លូវកុំឲ្យពួកវាដឹងខ្លួនឲ្យសោះណាបងប្អូនយើងត្រូវតែប្រយ័ត្នបំផុតពួកវាអាចនឹងមានអាវុធណាយើងត្រូវតែសង្គ្រោះនារីហើយនឹងក្មេងស្រីនោះឲ្យបានសុវត្ថិភាពជាចម្បងណា បាទទទួលបញ្ជាមេហើយចូលចំណាយយាយជុយវិញមេតែគិតយ៉ាងម៉េចទៅ អូយាយជួយនោះមែនទេខ្ញុំចង់ឃើញទឹកមុខគាត់នៅពេលដែលគាត់ដឹងថាមួយធំដែលគាត់កំពុងតែរងចាំនោះគឺជាប៉ូលីសនោះណាចាំមើលចុះនាម៉ោង3ទៀបភ្លឺនៅក្នុងភូមិអូរិស័យសំឡេងសត្វយំកងរំពងនៅដើមជ្រៃធំហាក់ដូចជាប្រផ្នូលអាក្រក់សម្រាប់យាយជួយឡានសេរីចាស់មួយគ្រឿងបានមកឈប់នៅខាងមុខរបងផ្ទះរបស់យាយជួយទាំងបិទភ្លើងងងឹតស្លុប ណែមីក្អូនទាំងពីរក្រោកឡើងក្រោកទាំងពីរអ្នកមកឡានមកដល់ហើយណាហងឯងក៏មកឲ្យសោះណាបើចង់រស់បើហងឯងស្រែកនោះអញប្រកាសជាឲ្យពួកវាចាក់សម្លាប់ពួកឯងចាក់ជាមិនខានឡើយហើយចោលសពនៅកណ្ដាលផ្លូវនោះហើយណា អត់ទេយាយអាណិតខ្ញុំផងខ្ញុំសុខចិត្តធ្វើស្រែតែលំបាកដល់ស្លាប់ក៏មិនចង់ទៅលក់ខ្លួនដែរយាយក៏មិនជន់ខ្ញុំទៅអីយាយខ្ញុំសុំអង្វរ មីចង្រៃសំដីអាក្រក់ម្លេះលក់ខ្លួនស្អីអញឲ្យឯងទៅរកលុយតើឆាប់ឡើងឡានទៅឡើងភ្លាមទៅ ខណៈពេលនោះដែរបុប្ផាហើយនិងនារីក៏ត្រូវបានយាយជួយរុញឡើងឡានទាំងពីរនាក់តែម្ដងហើយយាយជួយក៏បានឡើងឡានទៅអង្គុយនៅខាងមុខក្បែរតែកង់ឡានទឹកមុខរបស់គាត់ពោពេញដោយភាពលុបលន់គិតតែពីរឿងលុយរាប់ម៉ឺនដុល្លារនោះឯងនៅពាក់កណ្ដាលផ្លូវលំដាច់ស្រយាលឆ្ងាយពីភូមិប្រហែលជា15គីឡូម៉ែត្រស្រាប់តែមានឡានរបស់លោកវិបុលដែលជាឡានប៉ូលីសសម្ងាត់បើកមកស្ទាក់ពីមុខយ៉ាងលឿនខណៈពេលនោះដែរតែកង់ឡានហើយនឹងយាយជួយក៏បានចុះពីលើឡានហើយក៏និយាយថា យាយហើយមានឡានស្ទាក់ពីមុខយ៉ាងនេះតើគឺជាម៉ួយរបស់យាយណាត់ជួបមែនទេហាយាយ ណែ
ប្រហែលជាមិនហើយលោកវិបុលនោះណាគាត់ប្រហែលជាមកចាំយកអេវ៉ាន់នៅទីនេះហើយមើលទៅ នារំពេចនោះដែរក៏មានកម្លាំងប៉ូលីសជាច្រើនដែលបង្កប់ខ្លួននៅតាមព្រៃក៏បានចេញមកហើយក៏បានចាប់ផ្ដួលតែកង់ឡានទៅលើដីភ្លាមយាយជុយក៏ចាប់ផ្ដាំភ័យស្លន់ស្លោ ណែលោកវិបុលហើយមានរឿងអីទៅនឹងលោកហើយមិនក៏ចាប់តែកងឡានខ្ញុំអញ្ចឹងលោក លោកវិបុលក៏បានដើរចេញមកយឺតក្នុងឯកសណ្ឋានប៉ូលីសពេញលេញពាក់សាក់លើស្មាអាវពោពេញដោយភាពអង់អាចជាទីបំផុតណែយាយជប់សិនណាខ្ញុំមិនមែនជាវិបុលដែលរកស៊ីជួញដូរមនុស្សនោះទេខ្ញុំគឺជាប៉ូលីសដែលមកពីនាយកដ្ឋានប្រឆាំងការជួញដូរមនុស្សណា នេះលោកកុហកខ្ញុំមែនទេលោកវិបុលលោកគឺជាប៉ូលីសខ្ញុំគ្រាន់តែនាំក្មួយទៅលេងក្រុងតាលោកខ្ញុំមិនបានធ្វើអីខុសទេលោកប៉ូលីស ខណៈពេលនោះដែរប៉ូលីសក៏បានបើកទ្វារឡានរួចក៏បានសង្គ្រោះនារីហើយនឹងបុប្ផាចេញមកស្រីស្អាតទាំងពីរនាក់ក៏យំខ្សឹបខ្សួលពេលឃើញប៉ូលីសមកជួយសង្គ្រោះបែបនេះ លោកប៉ូលីសយាយម្នាក់នេះហើយជាអ្នកចាក់រកគ្រួសារខ្ញុំគាត់ចាប់ខ្ញុំថាមានប្រុសមានសហាយស្មន់ដើម្បីឲ្យប្តីខ្ញុំដេញខ្ញុំចេញពីផ្ទះរួចហើយគាត់ក៏បានចាប់បង្ខំខ្ញុំយកមកលក់នៅភ្នំពេញណាលោកប៉ូលីស មែនហើយលោកគាត់ក៏បានបោកខ្ញុំដែរគាត់ថាឲ្យខ្ញុំទៅធ្វើការងារស្រួលបានលុយច្រើនតែណែតាមពិតគាត់យកខ្ញុំមកលក់ឲ្យគេសោះ អើយលោកយាយជុយអើយហើយយាយចាស់ហើយគួរតែនៅផ្ទះកាន់សិលឲ្យបានល្អទៅតែយាយបែរជាមកធ្វើអំពើថោកទាបបំផ្លាញអនាគតក្មេងៗនិងសុភមង្គលអ្នកដទៃទៅវិញយាយឯងសម្ដែងសមណាស់ធ្វើជាអ្នកកាន់សិល10ខ្លាញ់ខ្លាយបោកបញ្ឆោតអ្នកភូមិដែលស្លូតត្រង់ច្បាប់នឹងមិនជោគយល់មនុស្សដូចយាយឯងនោះឡើយ លោកអើយលោកលើកលែងទោសឲ្យខ្ញុំផងខ្ញុំខុសហើយមកពីខ្ញុំក្រពេកតើខ្ញុំធ្វើបែបនេះណាលោកសូមលើកលែងទោសឲ្យខ្ញុំផង អត់ទេកន្លងមកយាយឯងជួញដូរមនុស្សច្រើនមកហើយប៉ុន្តែពួកខ្ញុំក៏តាមយាយឯងស្អិតណាស់ដែរណែពួកឯងដាក់ខ្នោះយាយនេះបញ្ជូនទៅពន្ធនាគារភ្លាមទៅចំណែកឯជនរងគ្រោះនាំពួកនាងទៅមន្ទីរសង្គមកិច្ចដើម្បីជួយសម្រួលស្មារតីហើយនឹងបញ្ជូននាងត្រឡប់ទៅផ្ទះវិញទៅណា2ថ្ងៃក្រោយមកនៅមុខផ្ទះរបស់នារីនាយសុកកំពុងតែអង្គុយយំសោកស្ដាយនៅទង្វើល្ងងខ្លៅរបស់ខ្លួនបន្ទាប់ពីដឹងការពិតពីប៉ូលីសឡានប៉ូលីសបើកមកដល់រួចក៏បញ្ជូននារីចុះពីលើឡានទៅជួបនាយសុកអូនអើយអូនត្រឡប់មកវិញហើយមែនទេអូនបងខុសហើយបងពិតជាល្ងងខ្លាំងណាស់ដែលជឿតាមសម្ដីចាក់រុករបស់យាយជុយបងស្ទើរតែសម្លាប់អូនទៅហើយអូនបងសុំទោសសុំអូនអត់អន់ទោសឲ្យបងផងអូន បងអើយនេះគឺជាមេរៀនធំណាស់សម្រាប់យើងកុំជឿសម្ដីអ្នកក្រៅជាជាងសម្ដីមនុស្សនៅក្នុងគ្រួសារអីណាបើគ្មានលោកប៉ូលីសជួយទេម្លេះម្នាក់មិនដឹងទៅជាយ៉ាងណាទេបង នៅក្នុងពន្ធនាគារខេត្តយាយជុយកំពុងអង្គុយនៅក្នុងបន្ទប់ឃុំឃាំងដល់ចង្អៀតស្លៀកពាក់ខោអាវអ្នកទោសគួរឲ្យអាណិតភ្នែករបស់គាត់សម្លឹងមើលទៅក្រៅចម្រឹងដែកទាំងអស់សង្ឃឹមជាទីបំផុត អើយណែយាយអើយហើយយាយចាប់ប៉ុណ្ណឹងទៅហើយមកជាប់គុកទៀតហើយយាយឯងទៅធ្វើអីខុសទៅនឹងយាយ ណែអញចង់បានលុយពីគេពេកនាងអើយតែកំពៀវាមានពិតមែនអញបោកគេអញបំបាយគេឥឡូវអញត្រូវមកដេកយំនៅក្នុងគុកទៅវិញបើឯងបានចេញពីគុកទៅអីនោះចូលចៅឯងកែខ្លួនកុំធ្វើដូចអញអីណា អូកាប់ប៉ុណ្្នឹងអញ្ចឹងសោះយាយពិតជាសាហាវខុសខើមែនយាយខ្ញុំសុំសរសើរហើយនេះ រឿងនេះបានដាស់តឿនឲ្យអ្នកភូមិស្រុកស្រែជនបទត្រូវស្វែងយល់ពីបញ្ហាជួញដូរមនុស្សដែលតែងតែកើតមានក្រោមរូបភាពនៃការណែនាំការងារលបួងនាំទៅរកលុយឲ្យបានច្រើនងាយនោះឯងយើងក៏ត្រូវចេះសហការជាមួយនឹងសមាជិកកាលបើឃើញសកម្មភាពមិនប្រក្រតីណាមួយកើតឡើងនៅក្នុងសហគមន៍
ហើយរឿងខ្លីនេះក៏សូមចប់តែត្រឹមនេះ